ដើម្បីគេជឿយើងត្រូវតែបង្ហាញភាពស្ទាត់ជំនាញរបស់យើងត្រូវចាំតោះណាបើថាលាបពណ៌វិញមិនអត់នៅអីគេគេមើលមុខទៅគេឃើញជាងរៀងដូចរៀងស្លេកស្លេកមែនជាងអូអូភ័យដល់ណាត់កុំឲ្យខ្លួនឯងភ័យណាតោះនេះនេះព្រោះភ្ញៀវកំពុងមើលយើងក្នុងកញ្ចក់តោះណាតោះនេះតោះនេះបាទអញ្ចឹងពង្រឹងសមត្ថភាពបង្ហាញថាយើងចេះពិតប្រាកដមិនចេះរោអ្នកជួយឲ្យលឿនតោះណាបើដឹងខ្លួនថាយើងស្ទើតោះណាដឹងថាស្ទើអីរោអ្នកជួយឲ្យលឿនព្រោះខ្ញុំឃើញផ្លាកបងប្អូនជួនកាលដាក់គ្រប់សេវាតើអត់តើអត់អូអាកាត់លៀបអ៊ុតពណ៌ត្រង់រួញទាំងអស់មកកាផ្លេកញ្ចក់ចើមទៀតបងប្អូនខ្លះបាទបណ្ដាប្រយ័ត្នបេះដូងចង់លោតចេញក្រៅម្ដងម្ដងពេលណាកន្លែងណាយើងដឹងខ្លួនថាស្ទើលៃលោកពេលមករៀនហើយពេលរៀនហើយបង្ហាញទៅដល់ដូចថ្ងៃហ្នឹងជើញមកអញ្ចឹងពេលថ្ងៃអាចអ្នកគ្រូជើញមកថតរូបមួយគាត់ឲ្យបានស្អាតស្អាតហើយបង្ហាញថាយើងជាមនុស្សរៀនសូត្រហើយរៀននៅសាលាដែលត្រឹមត្រូវអត់ខ្វះទេការរៀនតែបើយើងអួតគេត្រឹមតែរៀនតាម YouTube គេជឿទេគេអត់សូវជឿទេមែនទេតែបើយើងប្រាប់ថាអត់ទេខ្ញុំរៀននៅគ្រីស្ទីណាអ្នកគ្រូបទពិសោធន៍23ឆ្នាំហើយគេជឿទេបាទឃើញទេរៀនដូចគ្នាតែប្រាប់ខុសសាលាបងប្អូននឹងមានបញ្ហាតោះណាឧទាហរណ៍សាមញ្ញងាយបងប្អូនដែលជាជាងកាត់សក់បើបងប្អូនចេះម៉ូដសម័យមុនយើងយកមកកាត់សម័យនេះបានទេកាត់បានបើគេឲ្យកាត់តែសួរថាមានភ្ញៀវទេម៉ូដនឹងអាចមានតិចតួចមានន័យថាបើមានមនុស្ស100នាក់មករកភ្ញៀវអូមករកកាត់សក់អាចមាន10នាក់ឯដែលនៅត្រូវជំនាញឬក៏សេវាដែលយើងចេះតែ90ទៀតយើងអាចអត់ចេះទេឧទាហរណ៍តែបើយើងរៀនមក100ជាប់ទាំង100ម៉ូដថ្មីក៏យើងចេះម៉ូដចាស់ក៏យើងចេះមែនទេបងប្អូនអរគ្នានៅថ្ងៃនេះខ្ញុំចង់ចែករំលែកជូនដល់បងប្អូនទាំងអស់គ្នានៅយុទ្ធសាស្ត្រមួយដើម្បីបងប្អូនអាចយកទៅប្រើប្រាស់ដើម្បីយើងរកស៊ីបានកាន់តែល្អថែមទៀតយុទ្ធសាស្ត្រហ្នឹងគេហៅខ្ញុំសុំនិយាយភាសាអង់គ្លេសតិចណាបាទគេហៅ K L T បងប្អូនស្គាល់អក្សរ K អត់បាទអក្សរ K បាទ K L T តែពិតភាសាខ្មែរយើងគេថាធ្វើឲ្យអតិថិជនស្គាល់ K ហ្នឹងតែពិតភាសាអង់គ្លេសគេថា no ភាសាខ្មែរយើងគេថាធ្វើម៉េចឲ្យភ្ញៀវស្គាល់យើងស្គាល់អីខ្លះបងប្អូនទី1ស្គាល់បងប្អូនជានរណាបងប្អូនជានរណាជាអ្នកជំនាញមែនឬអត់ចង់បកែកាត់ចង់បកែដាក់ពណ៌ចង់បកែអ៊ុតត្រង់មនុស្សយើងអត់អាចបកែគ្រប់មុខទេអត់អាចខ្លាំងគ្រប់មុខបានទេយើងអាចធ្វើបានគ្រប់មុខតែពាក្យតែបកែហើយនឹងគេទទួលស្គាល់គឺមានចំនួនកំណត់តើអញ្ចឹងបងប្អូនត្រូវធ្វើម៉េចឲ្យភ្ញៀវស្គាល់យើងថាយើងជានរណាស្គាល់បងប្អូនថាបងប្អូនមានសមត្ថភាពក្នុងការធ្វើសក់ដែលរួញកម្រិតណាក៏ដោយឲ្យក្លាយទៅជាសក់ត្រង់តើនេះវគ្គថ្ងៃនេះវគ្គអ៊ុតត្រង់មែនទេយើងអ៊ុតត្រង់មិនមែនអ៊ុតសក់ដែលចិត្តត្រង់ទេតើណាសក់ចិត្តត្រង់អ្នកណាក៏អាចធ្វើបានដែរមែនទេតែអ្វីដែលបងប្អូននៅឈ្នះគេនៅពេលណាសក់រួញកញ្ញាញ់ទេចុះបើរួញកញ្ញាញ់ធ្វើបានចុះបើត្រឹមតែរួញតិចតួចធ្វើបានអត់កែស៊ីផុយមិនចឹងហ៎បងប្អូនបាទចឹងឲ្យភ្ញៀវស្គាល់យើងថាយើងជានរណាពិតប្រាកដព្រោះហាងច្រើនណាស់មិនចឹងតើហាងមួយណាដែលអាចទាញភ្ញៀវបាននៅពេលដែលហាងនោះផ្ដល់ឲ្យភ្ញៀវស្គាល់កាន់តែច្រើនទី2ធ្វើម៉េចអក្សរ L មិនអីគេអក្សរអង់គ្លេសគេហៅ like មានន័យថាម៉េចហ៎ស្រឡាញ់ចូលចិត្តខ្វះអីហាងសាឡនមិនចឹងហ៎តើភ្ញៀវស្រឡាញ់អ្នកណាភ្ញៀវស្រឡាញ់អ្នកណាដែលស្រឡាញ់គាត់វិញភ្ញៀវស្រឡាញ់អ្នកណាដែលស្រឡាញ់គាត់ដែលយកចិត្តទុកដាក់មួយគាត់ដែលឲ្យតម្លៃគាត់បងប្អូនដែលអន់ចិត្តមួយភ្ញៀវអត់អាចធ្លាប់អន់ចិត្តអត់អាចធ្លាប់ខឹងភ្ញៀវអត់អេធ្លាប់ដែរបាទតែធ្លាប់យើងមានអារម្មណ៍មិនចឹងហ៎បាទតែគ្រាន់ថាកាលណាយើងខឹងភ្ញៀវគឺអត់លុយទេបងប្អូនតែចាំបាទភ្ញៀវរត់ចេញហ៎បាទអញ្ចឹងយើងខឹងមួយផ្លែទៅកវត្តវាចោលទៅព្រោះយើងគេហៅបឋិជនមានន័យថាមនុស្សធម្មតាមានអារម្មណ៍មានបេះដូងមានចិត្តគំនិតដែលយើងអាច ខឹងអាចប៉ះទង្គិចផ្លូវចិត្តមិនចឹងតែយើងរំសាយវាចោលទៅកុំនៅគុំគួនកុំឃើញម្នាក់នឹងមកអញមិនទទួលមិនវិវបងប្អូនមានតែមនុស្ស10នាក់ធ្វើឲ្យយើងខឹងហាងយើងមិនទៅអស់ភ្ញៀវបាត់ហើយបើមានតែ4 10នាក់ហ្នឹងគ្រាន់បានចិញ្ចឹមមិនចឹងបាទអញ្ចឹងធ្វើម៉េចឲ្យគាត់ចូលចិត្តយើងហើយយើងព្យាយាមចូលចិត្តគាត់ទោះបីជាគាត់ធ្វើសកម្មភាពមិនសូវត្រូវចិត្តយើងក៏ដោយតែយើងត្រូវចាំថាក្នុងនាមយើងជាអ្នកលក់ក្នុងនាមយើងជាអ្នកផ្ដល់សេវាកម្មសាឡននៅក្នុងតំបន់របស់យើងបងប្អូនត្រូវធ្វើម៉េចកសាងពីដើមភូមិដល់ចុងភូមិបើបងប្អូននៅផ្សារពីពាត់ជុំវិញផ្សារមិនថាតូបណាទេគេស្រឡាញ់យើងចូលចិត្តយើងតោះអត់ធ្វើម៉េចស្រឡាញ់ចូលចិត្តស្រួលណាស់កុំធ្វើអ្វីដែលគេមិនចូលចិត្តមនុស្សយើងអត់ចូលចិត្តអ្វីដែលអាក្រក់អត់មែនទេអញ្ចឹងយើងធ្វើម៉េចឲ្យគាត់ឲ្យតម្លៃយើងណាបាទសន្យាមួយភ្ញៀវកុំអីកុំកុហកគាត់បាទប្រយ័ត្នប្រយ័ត្នជួនកាលគាត់ស្អប់យើងដោយសារអីយើងកុហកគាត់បាទភ្ញៀវអាចកុហកជាងបានអូនបងសក់នឹងធ្លាប់ធ្វើអីអត់អត់ទេតែទេមិនដែរទេមិនដែរទេមិនយ៉ាងហ៎បាទមិនដែរទេបាទលាបពណ៌ពីព្រឹកទល់ល្ងាចមិនចាញ់ព្រោះហេតុអីវាឡុករហូតវាឡុកក្រហមឡុកខៀវឡុកអីផ្សេងផ្សេងជាច្រើនតែសួរថាមិនធ្លាប់ទេអត់សោះអត់លេងតើតើនេះបងបាទយើងអាចមានអារម្មណ៍ក្តៅក្រហាយតែយើងត្រូវចាំថាក្តៅមួយផ្លែតតែយើងត្រូវសម្រាលចិត្តវិញថាភ្ញៀវកាន់ណាសក់កាន់តែពិបាកយើងបានលុយកាន់តែច្រើនតើណាបាទយើងដាក់ពីបៃតងនោះមកដល់បាទតើនេះតើនេះបាទអញ្ចឹងធ្វើម៉េចឲ្យរក្សាការពេញចិត្តរបស់ភ្ញៀវរបស់អតិថិជនយើងមានរឿងអីក៏ដោយយើងត្រូវរក្សាវាទី3បងប្អូនត្រូវចាំអក្សរ T អីគេមិញ KLT អក្សរ T គឺភាសាអង់គ្លេសគេថា trust ភាសាខ្មែរយើងគឺជំនឿជឿជាក់ធ្វើម៉េចឲ្យភ្ញៀវជឿយើងធ្វើម៉េចឲ្យគេជឿយើងថាយើងចេះពិតប្រាកដយើងប្រកែពិតប្រាកដស្នាដៃបើថាម៉ូតសក់ម៉ូតសក់ហ្នឹងគឺតើថាស្អីគេឆ្វាំងស្អាតបាទបើកាត់សក់ប្រុសអត់កាទាស៊ីបើថាម៉ូតអីម៉ូតហ្នឹងតោះណាបាទម៉ូតអីម៉ូតហ្នឹងបើថាឡុងសុងឡុងសុងបើថាឈុះឈុះបើថាយកអាចេញសគឺចេញសខ្ញុំឧទាហរណ៍ចឹងហើយបើថាបងប្អូនស្រីស្រីកតុយត្រីពិតជាអីកតុយត្រីពិតប្រាកដហើយបែបអ្នកជំនាញដើម្បីគេជឿយើងត្រូវតែបង្ហាញភាពស្ទាត់ជំនាញរបស់យើងត្រូវចាំតោះណាបើថាលាបពណ៌វិញមិនអត់នៅអីគេគេមើលមុខទៅគេឃើញជាងរៀងដូចរៀងស្លេកស្លេកមែនជាងអូភ័យដល់ណាកុំឲ្យខ្លួនឯងភ័យណាតោះនេះបងនេះព្រោះភ្ញៀវកំពុងមើលយើងក្នុងកញ្ចក់តោះណាតោះនេះបងនេះបាទអញ្ចឹងពង្រឹងសមត្ថភាពបង្ហាញថាយើងចេះពិតប្រាកដមិនចេះរោអ្នកជួយឲ្យលឿនតោះណាបើដឹងខ្លួនថាយើងស្ទើតោះណាដឹងថាស្ទើអីរោអ្នកជួយឲ្យលឿនអញ្ចឹងជូនបងប្អូនសរុបមកវិញគឺធ្វើម៉េចឲ្យភ្ញៀវស្រឡាញ់ចូលចិត្តយើងទី2ឲ្យភ្ញៀវអីគេសំទោសទី1គឺឲ្យភ្ញៀវស្គាល់យើងទី2ស្រឡាញ់ចូលចិត្តទី3ឲ្យគេជឿភ្ញៀវអាចស្គាល់យើងតែគេចូលចិត្តអត់សួរសំណួរតមកភូមិស្គាល់ទាំងអស់ថាខ្ញុំរស់ស៊ីសំណួរទី2សួរថាតើមកភូមិចូលចិត្តយើងអត់ចាប់ដើមមានអ្នកខ្លះចូលអ្នកខ្លះអត់អូអ្នកចូលចិត្តអ្នកណាជឿខ្លះ100ស្គាល់សល់50ចូលចិត្តចុះអ្នកជឿសល់ប៉ុន្មានសល់25អូនតាសល់25អញ្ចឹងបើស្គាល់100ជឿ100ចូលចិត្ត100ល្អហ៎បាទកសាងវិញណាបងប្អូនណាបាទអញ្ចឹងខំកសាងសម្រាប់ខ្លួនឯងមិនមែនគេចូលចិត្តបងប្អូនគ្រីស្ទីណាប្រសើរទេអត់ទេគេចូលចិត្តរីណារីណាលក់ដាច់គេចូលចិត្តអាចចេះអាចចេះលក់ដាច់តោះអត់មិនអាចគេចូលចិត្តគាត់អូនឯងលក់ដាច់ទេអត់អាចទេតោះនេះនិយាយទេបាទនេះហើយដែលយើងត្រូវកសាងសម្រាប់ខ្លួនឯងអរគុណបងប្អូនទាំងអស់គ្នាជូនពរជ័យសិរីមង្គលធ្វើម៉េចឲ្យរស់ស៊ីមានបានកាក់កបណាបាទឲ្យប្រាថ្នាអ្វីៗបានសម្រេចដោយបំណងប្រាថ្នាណាបងប្អូនណាបាទឲ្យអត់ទាន់មានគូឲ្យបានគូឆាប់ឆាប់បងប្អូនណាបាទ